ព្រះសីវលីមហាលៀបមហាទេរៈអ្នកជាលិតិពីដើមឫស្សីតាន់ណាតែបញ្ញាក្អែកទៅទៀតចង់បានអីទៀតលើបងប្អូនចង់បានអីទៀតបានតម្លៃមែនមួយអង្គឆ្លាក់ហើយអាប់សອບទេណា35ដុល្លារអត់កាត់ថ្លៃទេសល់12អង្គទេណាសល់12អង្គទេបាទស្អាតស្លាញ់ចឹងលើអ្នករស៊ីអ្នកចង់បានរស៊ីនោះមានតាំងពីឆោពាន់ទៀតមានតាំងពីឆោពាន់ទៀតមែនទេទេតាដើរប្រាក់លេងមកផ្សារនេះតែ5រៀលដាក់តែ5រៀលហ្មងណាអុយលបើកមកសាម្ដងមើលចង់បានអីទៀតលើបងប្អូនចង់បានអីទៀតមើលអ្នកបកកែផ្ចាញ់ផ្ចាញ់មកចាញ់អស់ចិត្តទាំងបញ្ញាក្អែកទាំងអីចង់បានអីទៀតមួយថ្ងៃតែ5រៀលទេមួយថ្ងៃតែ5រៀលមួយថ្ងៃតែ5រៀលអើយល់ឲ្យយល់ឲ្យដឹងណាមកមុនបានមុនមកក្រោយរងចាំ